ស្វាគមន៍អស់លោកអ្នកនាងមកកាន់ Channel YouTube MVTT នៅពេលនេះផងដែរអ្នកខ្ញុំសូមលើកយកទៅព័ត៌មានទាក់ទងទៅនឹងរឿងរ៉ាវសិល្បៈចារនៅក្រៅប្រទេសវិញម្ដងចា៎ចឹងសម្រាប់ព័ត៌មានទី1នេះដែរគឺទាក់ទងទៅនឹងក្រុមតារាចម្រៀងដ៏ល្បីចា៎ K-pop របស់យើងចា៎គឺក្រុម Blackpink ចា៎ដែលដាក់ចំណងជើងថាពេលនេះ Fan នាំគ្នាផ្ដល់កម្លាំងចិត្តដល់ Lisa ក្រោយជួបរឿងទាំងអស់នេះចា៎អញ្ចឹងនេះគឺជារឿងរ៉ាវមួយដែលតាក់ទងទៅនឹងសមាជិកក្រុម Blackpink ចា៎កលីសាបាននិយាយពីក្រុមចម្រៀងនារី Blackpink ប្រិមិត្តប្រកាសជាបានស្គាល់រួចមកហើយព្រោះក្រុមនេះគឺពិតជាមានឈ្មោះបោះសម្លេងខ្លាំងមែនទែនចា៎នៅពេលមួយរយៈពេលនេះចា៎ថ្មីៗនេះផងដែរក៏បានលេចលឺនៅការរិះគន់ពីសំណាក់អ្នកលេងបណ្ដាញសង្គមកូរ៉េទៅលើ Lisa ដែលនាងជាជនជាតិថៃនិងជាសមាជិកម្នាក់នៅក្នុងក្រុម Blackpinkពួកគេបានផុសនៅក្នុង Twitter ជាមួយនឹងពាក្យរិះគន់ទៅលើចំណុចផ្សេងៗហើយថែមទាំងនិយាយថានាងមិនសមនឹងខ្លាយជាតារានៅប្រទេសកូរ៉េថែមទៀតផងទាំងអស់នេះគឺជាមូលហេតុដែលធ្វើឲ្យក្រុមអ្នកគាំទ្ររបស់ Lisa មិនពេញចិត្តហើយពួកគេបាននាំគ្នាផ្ដល់កម្លាំងចិត្តដោយសរសេរជាសារនិងភ្ជាប់ជាមួយ hashtag និង respect Lisa លើពីនេះទៅទៀត hashtag respect Lisa នេះគឺបានខ្លាយទៅជាប្រធានបទមួយដ៏គួរឲ្យចាប់អារម្មណ៍#hashtag គឺត្រូវជាប់ចំណាត់ថ្នាក់លេខ4លើពិភពលោកដែលមានអ្នកចារ retweet ចំនួន900,000អ្នកក្នុងរយៈពេលតែមួយថ្ងៃប៉ុណ្ណោះហើយមានប្រជាជនលើសពី30ប្រទេសដែលបានប្រើប្រាស់ #hashtag នេះអ្វីដែលក្រុមអ្នកគាំទ្រធ្វើគឺបានសមចិត្តឲ្យឃើញថាមានអ្នកគាំទ្រជាច្រើនអ្នកទៀតដែលស្រឡាញ់និងគាំទ្រ Lisa ហើយពួកគេសង្ឃឹមថានាងនឹងរឹងមាំចា៎ចាំតបពីជួបរឿងបែបនេះមិនដឹងថាតើគាត់ចាមានអារម្មណ៍បែបណានោះទេចា៎អញ្ចឹងដោយសារតែ Lisa នេះគឺគាត់អរិយជនជាតិថៃអញ្ចឹងហើយគឺធ្វើឲ្យចាក្រុមអ្នកគ្រប់គ្រងចាជនជាតិកូរ៉េមួយចំនួនហ្នឹងគឺមិនចូលចិត្តគាត់ចាអញ្ចឹងបញ្ចប់ជាមួយនឹងព័ត៌មានមួយនេះចាឥឡូវយើងក៏លើកមកមើលព័ត៌មានមួយទៀតចាគឺ Justin Bieberតែដាក់ចំណងជើងថាចាស់មានប្រពន្ធហើយតែ Justin Bieber នៅតែព្យាយាមលួចទៅជួបមុខ Selena គឺមិនទៀតចាអញ្ចឹងឃើញថារឿងរ៉ាវរបស់ Justin និង Selena នេះគឺថាមានបន្តរហូតតែម្ដងចាអញ្ចឹងកាលពីដើមឆ្នាំ2018គឺជាឆ្នាំដែលអតីតគូស្នេហ៍វ័យក្មេងទាំងពីររបស់លោក Justin Bieber និងនាង Selena Gomez ផ្អែមល្ហែមនៅមានក្តីសុខខ្លាំងបំផុតក៏ប៉ុន្តែចាប់តាំងពីខែមីនាមកពួកគេក៏ចាប់ផ្ដើមមានភាពមិនចុះសម្រុងរហូតចែកផ្លូវគ្នាជាថ្មីម្ដងទៀតក្រោយមកលោក Justin Bieber ក៏បន្តទៅសាងស្នេហ៍ជាមួយនឹងនាង Hailey ចារហូតដល់ភ្ជាប់ពាក្យនិងបានផ្លាស់ប្ដូរត្រកូលតាមគ្នាកាលពីខែកញ្ញាឆ្នាំ2018នេះបន្ទាប់ពីលេចលឺដំណឹងភ្ជាប់ពាក្យរវាង Justin និង Hailey មកស្រាប់តែមានរឿងដ៏គួរឲ្យភ្ញាក់ផ្អើលមួយទៀតបានកើតឡើងដែលនាង Selena គឺត្រូវនាំទៅមន្ទីរពេទ្យដើម្បីព្យាបាលជំងឺវិបត្តិផ្លូវចិត្តយ៉ាងធ្ងន់ធ្ងរចំណាំមិញនៅពេលនេះចា Selena Gomez ហាក់មានភាពធូរស្រាលពីជំងឺផ្លូវចិត្តហើយដែលរូបគេបានសង្កេតឃើញថានាងមានភាពស្រស់ស្រាយជាងមុនឆ្ងាយមែនទែនប៉ុន្តែអ្វីដែលគួរឲ្យចាប់អារម្មណ៍ខ្លាំងនៅពេលថ្មីៗនេះមានសារព័ត៌មានបរទេសដ៏ល្បីល្បាញមួយឈ្មោះ Radar Online បានចុះផ្សាយថាកាលពីថ្មីៗនេះលោក Justin Bieber ព្យាយាមចង់ជួបមុខ Selena Gomez តាមរយៈការតាក់ទងទៅមិត្តភ័ក្តិនិងគ្រួសាររបស់នាងក៏ប៉ុន្តែ Justin Bieber ត្រូវបានគ្រួសារនាង Selena ប្រាប់ឲ្យចេញឲ្យឆ្ងាយមិនឲ្យជួបនោះទេម្យ៉ាងវិញទៀតអ្នកសារព័ត៌មាន Radar Online គឺបានចុះផ្សាយបន្ថែមទៀតថា Justin Bieber បានទៅដើរនៅរ៉ាន់ជុនខាល់យុនក្នុងរដ្ឋ Los Angeles ដើម្បីមានឱកាសជួបមុខនាង Selena ព្រោះកន្លែងនោះគឺជាកន្លែងដែល Selena តែងតែដើរហាត់ប្រាណក្រៅពីនាងមានភាពធូរស្រាលពីជំងឺទោះជាយ៉ាងណាក្តីចំពោះពាក្យចចាមអារាមទាំងនេះគេមិនទាន់បញ្ជាក់ច្បាស់នៅឡើយនោះទេព្រោះថាកន្លែងរ៉ាន់ជុនខាល់យុនគឺជាកន្លែងដែល Justin ចូលចិត្តទៅជាច្រើនឆ្នាំមកហើយដូច្នេះហើយគេពិបាកនឹងនឹកស្មានថាJustin ទៅកន្លែងនោះគឺដើម្បីព្យាយាមជួបមុខ Selena ឬក៏អត់នោះទេចា៎អញ្ចឹងយើងឃើញថាមានពាក្យចចាមអារាមច្រើននៅទាក់ទងទៅនឹងរឿងរ៉ាវរបស់ Justin និង Selena Gomez ចា៎ហើយរឿងនេះផងដែរក៏យើងមិនទាន់ដឹងថាវាពិតប្រាកដយ៉ាងណានោះដែរចា៎អញ្ចឹងក៏សូមបញ្ចប់ជាមួយនឹងវីដេអូយើងទៅត្រឹមប៉ុណ្ណេះអរគុណច្រើនចំពោះការតាមដានស្ដាប់និងទស្សនារបស់អស់លោកអ្នកនាងជួបជាមួយនឹងរូបនាងខ្ញុំនៅវីដេអូក្រោយៗទៀត